亂成索，證據被誰攞錯？盡力撥開，只得迷霧與煙幕。案再佈局疑案，線索被誰封鎖？查去層層揭破，流行裏仍確鑿。無論這天真相未來，天不會錯。黑夜面前要繼續期望，信我信再怎隱藏造作，仍能被識破。如若這天真相未來，也要走過一切的堅持，偶爾或無助，痛也要記得不要下沉，渡過這一刻無重播。នាងមកដែរខ្ញុំជាក្រុមខេត្តកម្មយើងនឹងខ្លាចជាដៃគូដ៏ល្អនឹងគ្នាពួកយើងនៅផ្នែកខុសគ្នាស្នាមឈាមដែលលោករកឃើញក្នុងរបាយការណ៍ប្រចាំឆ្នាំនៅផ្ទះសូចជាឈាមរបស់អ្នកណាលទ្ធផលបង្ហាញថាមិនមែនមកពីអ្នកស្លាប់ឬវ័យជិនបាំងទេវាជារបស់អ្នកដែលមិនស្គាល់អត្តសញ្ញាណកំហុសតែបន្តិចវាអាចប៉ះពាល់ដល់ជីវិតមនុស្សម្នាក់បានខ្ញុំនឹងធ្វើជាគំរូល្អខ្ញុំនឹងប្តឹងក្រុមកសលវិច័យបើរកឃើញស្នាមឈាមតាំងពីនៅបងពួយជើងក៏មិនចាប់មនុស្សខុសដែរប្រពន្ធវាយជន់ប៉ាំងរលូកកូនចង់ទៅមើលដែរទេសួស្តីគ្រប់គ្នាខ្ញុំមកពីក្រុមកសលវិច័យឈ្មោះគ្រូប៉ែតហ្វាន់ផេឈីងនឹងធ្វើជាសាស្ត្រាចារ្យកិត្តិយសថ្ងៃនេះរាងកាយមនុស្សស្មុគស្មាញណាស់ដូច្នេះមុនពេលវិភាគយើងត្រូវដឹងច្បាស់ពីស្បែកសរសៃឈាមសាច់ដុំគ្រោងឆ្អឹងនិងគ្រប់សរីរាង្គខាងក្នុងទាំងអស់ទៅបានហេតុនេះទើបសាលាវិទ្យាសាស្ត្រណែនាំប្រព័ន្ធពិនិត្យរាងកាយ VR សម្រាប់គ្រប់គ្នាអនុវត្តក្នុងពេលសិក្សានៅពេលប្រើឧបករណ៍នេះយើងអាចសាកល្បងបកស្បែកនិងពិនិត្យមើលរូបរាងទាំងមូលរបស់រាងកាយមនុស្សដែលជួយអនុវត្តមុខវិជ្ជានេះបានពេលនេះសាកប្រើឧបករណ៍ VR នេះសម្រាប់មើលរូបរាងខាងក្នុងទ្រូងដើម្បីពិនិត្យមើលបេះដូងសួតនិងសរសៃឈាមនៅក្នុងទ្រូងជានឆឹងមានចំណុចណាដែលមិនយល់ទេលោកចំណាយពេលជាមួយវាច្រើនពេកហើយខ្ញុំអាចបន្តបានទេបានការប្រើ VR គ្រាន់តែជាការចាប់ផ្ដើមដើម្បីក្លាយជាគ្រូពេទ្យអាជីពយើងត្រូវប្រឈមមុខនឹងសាកសពពិតសាកសពសាស្ត្រាចារ្យនៅមុខយើងបានប្រឡូកជោគជាំនៅក្នុងឆាកជីវិតរបស់គាត់ហើយនៅចង់បញ្ចប់ជីវិតពួកគាត់សម្រេចចិត្តបរិច្ចាគរាងកាយដើម្បីពួកយើងបានរៀនសូត្រដូច្នេះសូមធ្វើការគោរព1នាទីទៅដល់រាងកាយដ៏អស្ចារ្យរបស់សាស្ត្រាចារ្យពួកយើងផងម្ដាយខ្ញុំធ្វើការស្ម័គ្រចិត្តច្រើនណាស់គាត់ស្រឡាញ់ការជួយអ្នកដទៃប្តីខ្ញុំធ្លាប់ធ្វើជាគ្រូពេទ្យគាត់សង្ឃឹមថារាងកាយដែលគាត់បរិច្ចាគនេះអាចជួយអ្នកដែលនៅក្នុងវិស័យវេជ្ជសាស្ត្របានច្រើនពេលនេះយើងអាចយកកណាត់សតចេញហើយចាប់ផ្ដើមវះកាត់មើលតែគ្មានអ្នកណាហ៊ានវះកាត់ដំបូងទេចាំខ្ញុំបង្ហាញចុះជាទូទៅយើងវះទិសឈរមុនយើងវះ3ដងលើកទី1ពីស្មាខាងឆ្វេងទៅឆ្អឹងជំនីខាងក្រោមសូជីម៉ាន់នាងបាត់ភ្នែកហើយនាងអាចជាឱកាសរៀនសូត្រដែលផ្ដល់ដោយគ្រូបានពួកយើងចាប់ផ្ដើមហើយកុំព្រិចភ្នែកលើកទី2កាត់ចុះពីស្មាខាងស្ដាំលើកទី3កាត់ពីពោះវៀនចុះទៅឆ្អឹងត្រគាកបន្ទាប់មកយើងវះឆ្អឹងជំនីនិងឆ្អឹងស្មាទាញឆ្អឹងទ្រូងចេញយើងអាចយកបេះដូងចេញមកក្រៅបានមានសំណួរអីទេបើអត់មានទេនាងអាចចាប់ផ្ដើមបានកុំខ្លាច
គ្រប់គ្រូពេទ្យទាំងអស់ត្រូវឆ្លងកាត់ការវះកាត់លើកដំបូងធ្វើខុសពេលនេះល្អជាងពេលក្រោយអ្នកស្លាប់ជាមនុស្សប្រុសអាយុ75ឆ្នាំមូលហេតុនៃការស្លាប់យ៉ាងបេះដូងពេលពួកយើងធ្វើការពិនិត្យរាងកាយត្រូវផ្ដាត់លើលក្ខខណ្ឌបេះដូងគាត់មានអ្នកណាចង់ធ្វើមុនទេហ្វូជិនឆាំងលោកមានសំណួរមែនទេអាចសួរបានមិនមែនរឿងរាងកាយទេមើលចុះខ្ញុំចង់បានព័ត៌មានបន្ថែមពីអ្នកស្លាប់មុនពេលគាត់ស្លាប់ដុកទ័រហ្វាន់ថាយើងគួរតាក់ទងទៅប៉ូលីសសាកសមត្រូវចាត់ថ្នាំហើយអស់តាំងមានជាតិពុលហើយប៉ូលីសនិងតុលាការមិនអាចទទួលរឿងក្តីទេអេហ្វូជិនឆាំងលើកធ្វើការវះកាត់មុននេះគេស្លាប់ដោយសារអីទេអេលោកមិនប្រាប់យើងបន្តិចទេអេមិនចាំបាច់ខ្វល់ទេគេមិនដែលត្រូវជាមួយនរណាទេតោះយើងមែនហើយគេត្រូវតែជាមួយនឹងសាកសពតែប៉ុណ្ណោះតោះយើង3 ថ្ងៃមុនវីដេអូនេះគឺល្បីតាមអ៊ីនធឺណិតមានមនុស្សម្នាក់នៅមណ្ឌលចាស់ជរានៅតែកង់ស៊ុយនាំមនុស្សចាស់ដែលលិចនំនៅលើដំបូល15នាទីក្រោយមកពួកគេស្រាតដើម្បីបដូរខោទឹកនំមនុស្សជាច្រើនខឹងសម្បានណាស់គ្រូសាពួកគេប្តឹងមណ្ឌលនោះពីការធ្វើបាបបាទខ្ញុំក៏ប្តឹងពួកគេដែរមើលចុះមានអាគារខ្ពស់ៗនៅជុំវិញតើពួកគេបដូរខោទឹកនំនៅកណ្ដាលវាបែបនេះយ៉ាងម៉េចបានពួកគេមានការគោរពដល់ពួកគាត់ទេពួកគេគិតថាមនុស្សចាស់ទាំងនោះថ្លង់ពេកទើបឲ្យពួកគាត់អង្គុយកន្លែងមានខ្យល់ដើម្បីឲ្យស្ងាត់បន្តិចអាកាសធាតុ11-12អង្សាបានមិនស្លាប់ក៏គ្រុនដែរពីមុនខ្ញុំធ្លាប់បានរបាយការណ៍ពីដុកទ័រហ្វាន់អំឡុងពេលដែលមេរៀននៅសាលាពេទ្យរបួសរកឃើញនៅក្នុងរាងកាយគ្រូចាស់គេសង្ស័យថាមនុស្សចាស់ត្រូវបានធ្វើបាបនៅមណ្ឌលចាស់ជរាគេនិយាយពីមណ្ឌលនេះតែម្ដងដុកទ័រហ្វាន់ក៏រកឃើញថាមួយខែមុនគឺមានមនុស្សចាស់ម្នាក់បានស្លាប់ទៀតគាត់មានឈ្មោះថាឈិនយ៉ងហ្វូអាយុ79ឆ្នាំដំបូងគេជឿថាគាត់ស្លាប់ដោយសារគាំងបេះដូងមុនពេលដែលបញ្ចុះដុកទ័រហ្វាន់សំពិនិត្យម្ដងទៀតក៏រកឃើញរបួសខ្លះៗនៅលើខ្លួនគាត់គេគិតថាគួរឲ្យសង្ស័យដូច្នេះទើបស្នើសុំឲ្យពិនិត្យម្ដងទៀតរឿងក្តីនេះត្រូវបានបញ្ជូនមកខាងឃាតកម្មពួយជើងក្រុមកសោវិច័យនឹងធ្វើការវិភាគឆាប់ៗនេះចាប់ផ្ដើមហ្វូជិនឆាំងលោកមកធ្វើអីទីនេះនេះមិនមែនសាលាឬជាថ្នាក់រៀនពីរាងកាយទេខ្ញុំមិនអាចឲ្យលោកចូលក្នុងបានទេទៅវិញចុះកុំលេងទូរស័ព្ទនៅកន្លែងធ្វើការសុំទោសលោកគ្រូរឿងក្តីនេះរឿងមើលមនុស្សចាស់មិនត្រឹមត្រូវលោកដឹកនាំក្រុមប្រមូលភស្តុតាងនៅមណ្ឌលចាស់ជរាជាខ្ញុំយ៉ាងម៉េចមិនចង់ធ្វើការសុំច្បាប់ទៅអត់ទេខ្ញុំធ្វើខុសរឿងក្តីលើកមុនខ្ញុំធ្វើមិនបានទេចាន់ទិញកុំអារម្មណ៍ខ្ញុំជឿជាក់លើលោកមែនហើយរឿងមកចត់ទទួលខុសត្រូវខំប្រឹងធ្វើការគ្មានអ្នកណាបកកាយជាងលោកនោះទេបើគ្មានលោកទេពួកយើងប្រកាសជាបារម្ភមិនខានអញ្ចឹងមុនពេលលោកទៅហូបមីនៅអ៊ីហ្វិសខ្ញុំបន្តិចទៅដល់ពេលហើយលោកអ៊ីមិនដែលចែកមីរបស់គាត់ជាមួយអ្នកណានោះទេមែនហើយគាត់លេងសើចទេដឹងហីឆាប់ឡើងទៅហ្វូជិនឆាំងពេលនៅខាងក្នុងលោកអាចសង្កេតបានប៉ុន្តែហាមប៉ះពាល់អ្វីទាំងអស់
តែយ៉ាងណាបានលោកទេជាអ្នករកឃើញបញ្ហានោះទើបខ្ញុំអាចតាមដានរឿងក្តីនេះខ្ញុំលើកលែងឲ្យចុះ អ្នកស្លាប់ឈ្មោះឈិនយ៉ងហ្វូមានជំងឺលើឈាមនិងជំងឺបេះដូងគាត់ទៅពេទ្យជាប្រចាំដើម្បីពិនិត្យជារៀងរាល់ខែកំណត់ត្រាលើកមុនបង្ហាញថាសម្ពាធឈាមនិងចង្វាក់បេះដូងរៀងខ្ពស់បន្តិច ចាប់ផ្ដើម សរសៃឈាមអត់ទេរបៀបជាងធម្មតាជាជំងឺលើឈាមរ៉ាំរ៉ៃសរសៃឈាមបេះដូងមិនទាន់ស្ទះទាំងស្រុងទេតែពណ៌នៅសងខាងខុសគ្នាលោកគិតយ៉ាងម៉េចដែរ នៅពេលរាងកាយចុះត្រជាក់បញ្ចូលអុកស៊ីសែនដើម្បីបង្កើនគ្រាប់ឈាមក្រហមថតខាងឆ្វេងមានពណ៌ក្រហមជាងខាងស្ដាំ មានអុចខ្មៅរកឃើញនៅលើផ្នែកក្រពះវាកើតឡើងបានតែនៅពេលសរសៃឈាមនៅក្នុងក្រពះកន្ត្រាក់ដែលនាំឲ្យខ្វះឈាម នេះជាសញ្ញានៃការកកស្លាប់មូលហេតុគួរឲ្យសង្ស័យណាស់ បំពង់អាហាររបស់អ្នកស្លាប់មានរបួសធ្ងន់ប្រហែលក្រពះរបស់គេរីកធ្ងន់ធ្ងរហើយមានហូរឈាមតិចៗនៅសរសៃឈាមក្រោមស្បែកនៃជង្គង់ ធម្មតានៅពេលរាងកាយចុះត្រជាក់មិនងាយទេឈាមក្រហមនិងអុកស៊ីសែនត្រូវបំបែកនេះទើបមានអុចៗទាំងនេះ លើសពីនេះមានស្នាមប្រេះនៅឆ្អឹងខួរក្បាល មានកកនៅក្នុងលលាក្បាលនាំឲ្យឈាមបុកទៅខួរក្បាល សញ្ញាទាំងនេះបង្ហាញថាអ្នកស្លាប់បានទៅកន្លែងមានសីតុណ្ហភាពទាបរយៈពេលយូររហូតដល់គាត់ស្លាប់ពួកយើងនឹងដេកសាកសពចិត្តវិញ Dr. Fan អ្នកគ្រូធ្វើយ៉ាងម៉េចទើបមានស្នាមនៅសល់តូច នេះហៅថាការដេកពីរជាន់ជាប្រភេទនៃការដេកពេលវះកាន់វាត្រូវការពេលច្រើនជាងមុនប៉ុន្តែចំណុចល្អគឺស្នាមនៅសាលតូចមិនសាលធំពេលអ្នកស្លាប់ត្រូវសាច់ញាតិមកមើលជាលើកចុងក្រោយកិត្តិយសគាត់ត្រូវរក្សាឲ្យច្រើនខ្ញុំគ្រាន់តែខំប្រឹងរក្សារូបរាងដើមរបស់អ្នកស្លាប់ប៉ុណ្ណោះ ជួយផងតិចណាជួយផងមានដណាទេ មានរឿងអីហ្វូសៃអូក្រាប់ចុះហើយឡានពេទ្យមកហ្វូសៃលោកមិនអីទេហ៎មុនមកដល់ពេទ្យលោកពូឈិនហួសពីការសង្គ្រោះទៅហើយគាត់មានជំងឺលើឈាមនិងជំងឺបេះដូងគាត់ក៏អាយុច្រើនទៀនដូច្នេះគ្រូពេទ្យថាជាការស្លាប់ធម្មជាតិពីការកាំងបេះដូងលិខិតមរណភាពក៏បានចេញមិនយូរប៉ុន្មាន ការធ្វើកសោបច្ច័យបញ្ជាក់ថាលោកពូឈិនស្លាប់ដោយសារតែត្រជាក់ពេកហើយមានគេថតបានរូបអ្នកស្រីយកមនុស្សចាស់ជួយទៅហាខ្យល់លើដំបូលអ្នកស្រីអញបញ្ជូលបានទេ កក់ស្លាប់ខ្ញុំមិនដឹងរឿងអីទេ ពេលខ្លះចាស់អាចនិយាយលឺពេកពួកយើងបារម្ភខ្លាចប៉ះពាល់អ្នកផ្សេងទើបនាំពួកគាត់ឡើងទៅសម្រួលអារម្មណ៍នៅខាងលើត្រឹមតែ15នាទីពួកយើងនាំគាត់ចុះមកបន្ទប់វិញហើយ អ្នកស្រីបារម្ភខ្លាចរំខានអ្នកផ្សេងឬមិនចង់ធ្វើការច្រើននាំមនុស្សចាស់បដូរខោទឹកនំនៅខាងក្រៅហើយចំណេញពេលមិនបាច់បដូរកម្រាត់ពូកនិងជូតការ៉ូមែនទេ យើងកម្រធ្វើបែបនេះណាយើងធ្វើតែ2 3ដងដើម្បីឲ្យងាយស្រួលជាងមុនទេ មុនពេលលោកឈិនស្លាប់មាននាំគាត់ទៅលើដំបូលទេ អត់ទេ អត់ទេពិតជាមិនបានទេ ពូឈិនមានជំងឺបេះដូងដូច្នេះទៅប្រយ័ត្នចំពោះអាហារអ្នកស្រីមានធ្វើតាមការណែនាំដែរទេ មានយើងធ្វើម្ហូបស្រាលៗឲ្យគាត់ខ្ញុំអាចបង្ហាញមុខម្ហូបបាន តើពូឈិនមិនស្រួលខ្លួនមុនពេលគាត់ស្លាប់ទេ គ្រួសារគាត់នាំគាត់ទៅហូបអីនៅខាងក្រៅល្ងាចនោះគាត់មិនអីទេពេលមកវិញ អ្នកនាងមានចាំទេថាពូឈិនមានហូបអីទេមុនពេលគាត់ស្លាប់ ពួកយើងដឹងថាលោកប៉ាមានជំងឺបេះដូងយើងក៏ប្រើអំបិលនិងប្រេងតិចជាងមុនខ្ញុំគិតថាខ្ញុំធ្វើត្រីចំហុយសាច់គោនិងស្ងោរបន្លែពួកយើងគ្រាន់តែឲ្យស៊ុបក្តៅជូរទៅគាត់មួយចានប៉ុណ្ណោះ ស៊ុបក្តៅជូរហ៎ មើលហើយវាជាម្ហូបល្បីជាងគេនៅហាងតែពួកយើងប៉ាខ្ញុំក៏ចូលចិត្តវាជាងគេដែរតែតាំងពីគ្រូពេទ្យថាឲ្យប្រយ័ត្នគាត់មិនសូវហូបទេ លោកបានដាក់អ្វីខ្លះនៅក្នុងស៊ុបនោះ ផ្សិតចិនទំពាំងផ្សិតខ្មៅតៅហ៊ូសាច់ជ្រូករបស់សំខាន់គឺម្រេចនិងល្ង គ្មានជាតិបារតនៅក្នុងគ្រឿងផ្សំទេជាតិពុលមិនគួរនៅក្នុងស៊ុបក្តៅជូរនោះទេ ជាតិពុលអីទៅ
នាងសង្ស័យថាពួកយើងបំពល់បានក្មេងមែនទេ ហ៎លោកច័ន្ទលោកស្រីច័ន្ទស្ងប់ចិត្តសិនទៅពួកយើងគ្រាន់តែចង់បញ្ជាក់ឲ្យបានច្បាស់តែប៉ុណ្ណោះ តែយ៉ាងណាមិនមែនជាកំហុសពួកយើងទេប្រកាសជាពួកគេនៅមណ្ឌលនោះពួកគេឲ្យអាហារគាត់ហើយធ្វើឲ្យគាត់ លោក ស្លាប់ ដឹងហើយថាគាត់តមហាខ្លះហេតុអីក៏លោកនៅឲ្យស៊ុបនោះទៅគាត់ទៀត លោកប៉ាមិនសប្បាយចិត្តនឹងនៅមណ្ឌលនោះទេគាត់ចង់មកផ្ទះវិញតែកន្លែងពួកយើងចង្អៀតពេកពិតជាពិបាកនាំគាត់មកវិញណាស់ដូច្នេះពួកយើងក៏ធ្វើម្ហូបដែលគាត់ចូលចិត្តដើម្បីលួងលោមគាត់តែបែរជាខ្លាយជាអាហារចុងក្រោយទៅវិញ និយាយអញ្ចឹងក្រៅពីថ្ងៃដែលលោកពូឈិនហូបគាត់មានហូបថ្នាំបន្ថែមអីទៀតទេ ខ្ញុំលើថាខ្លាញ់ត្រីជំនួយសរសៃឈាមវាជួយបន្ថយសម្ពាធឈាមខ្ញុំក៏ទិញឲ្យប៉ាខ្ញុំប្រមាណប្រអប់គាត់ហូបមកគ្រាប់ក្រោយអាហារពេលល្ងាច លោកច័ន្ទពួកយើងរំខានលោកទៀនហើយ លោកក៏ដូចគ្នារបាយការណ៍ដុកទ័រហ្វាន់បង្ហាញថាមានជាតិបារតរកឃើញនៅក្នុងកាពះរបស់អ្នកស្លាប់ទោះបីជាមានបរិមាណតិចពួកយើងមិនអាចបដិសេធថាមិនពុលបានទេត្រូវចាប់អារម្មណ៍លើរបស់គ្រប់យ៉ាងរបស់ណាដែលមានជាតិបារតយកទៅមន្ទីរពិសោធន៍ទាំងអស់ ទទួលបាន គាត់គឺលីកំទិញយើងហៅគាត់ថាកំសៃគាត់នៅចិត្តជាងគេទៅនឹងដំបូលតែគាត់សម្រានលក់ហើយមិនគួរដាស់គាត់ទេ អ្នកនៅខាងក្នុងដូចជាត្រូវគ្នាណាស់ មិនសូវទេកំសៃនិយាយថាគាត់ល្អជាងគេហើយគ្មានអ្នកណាយកឈ្នះគាត់ទេគ្មានអ្នកណាលេងជាមួយគាត់ទេ ដូច្នេះគាត់លេងអុកតែម្នាក់ឯងមែនទេ អត់ទេមានបងប្អូនអ្នកផ្សេងលេងជាមួយគាត់ថ្ងៃនេះពួកគេថាគេសប្បាយចិត្តណាស់តោះទៅខាងក្រៅ ចន្ទទី បាទលោកគ្រូ របាយការណ៍យ៉ាងម៉េចហើយ អើមែនហើយសូមទោសផងមានផោះតាំងច្រើនបំណាច់ពេកនៅយូរបន្តិចតែខ្ញុំទើបតែបញ្ចប់ក្នុងចំណោមរបស់ដែលយើងយកមកវិញនោះយើងរកមិនឃើញរបស់ណាដែលគួរឲ្យសង្ស័យនោះទេតែខ្លាញ់ត្រីដែលគ្រួសារគេប្រគល់ឲ្យពួកយើងរកឃើញជាតិបារតនិងសំណច្រើនបើប្រើរយៈពេលយូរវាអាចធ្វើឲ្យមានជំងឺពុលបារតបានពួកគេប្រហែលជាទិញខ្លាញ់ត្រីខ្លាញ់ខ្លាយពីហាងលក់ថ្នាំហើយក សលវិច័យរបស់ដុកទ័រហ្វានថាមានជាតិបារតនៅក្នុងកាពះអ្នកស្លាប់ពិតជាមកពីខ្លាញ់ត្រីហើយតែអ្នកស្លាប់ទើបតែប្រើបាន6ខែបរិមាណតិចណាស់ដែលធ្វើឲ្យស្លាប់បាន របាយការណ៍កសលវិច័យថាគាត់អាចស្លាប់ដោយសារតែត្រជាក់ពេកតែមានតែស្នាមជើងរបស់បុគ្គលិកតែប៉ុណ្ណោះនិងអ្នកនៅទីនោះដែលឃើញនៅលើដំបូលតាមជាន់ក៏មានគេសម្អាតរាល់ថ្ងៃដែរខ្ញុំរកមិនឃើញសញ្ញានៃការមើលថែមនុស្សចាស់មិនល្អនោះទេ បែបនេះក៏បែបនេះទៅមិនបាច់បាក់ទឹកចិត្តទេ បើជាខ្ញុំវិញលោកគ្រូចង់ធ្វើយ៉ាងម៉េច បើខ្ញុំជាលោកខ្ញុំនឹងដើរហើយមើលទៅខាងមុខបើលោកអន់ចុះនៅតុកលោកមើលឃើញតែតុកមើលសមុទ្រទៅឲ្យវាស្ងប់ចិត្ត មិនក៏នៅទីនេះមាននរណានៅទេជួយខ្ញុំផងឲ្យខ្ញុំចូលក្នុងផងអើយនរណារុញខ្ញុំចេញក្រៅអាចជាហ្វូសៃទេហ្វូសៃខ្ញុំមិនចង់ធ្វើដល់ឯងទេលែងខ្ញុំទៅហ្វូសៃជួយផងមាននរណានៅទេជួយខ្ញុំផងជួយខ្ញុំផងជួយផងជួយផងជួយផង កុំខ្លាចអីខ្ញុំនឹងនាំលោកចូលក្នុងបៃបៃ មានអ្នករាយការណ៍មកថាកាំងសៃត្រូវបានគេចាក់សោនៅលើដំបូល ខ្ញុំមិនដឹងអីទេខ្ញុំមិនបានរុញគាត់ទៅទេ
ខ្ញុំក៏ដូចគ្នាដែរខ្ញុំរវល់ណាស់ ចាស់តាមានអ្នកណាគួរឲ្យសង្ស័យទេ ពិតជាហ្វូសៃខឹងហើយគេមកសងសឹកនឹងខ្ញុំ ខ្ញុំបានឮថាលោកធ្វើឲ្យគាត់ស្លាប់តើមានអ្វីកើតឡើង មិនមែនខ្ញុំទេមានអ្នកមើលថែរុយហ្វូសៃទៅក្រៅយប់នោះហើយខ្ញុំដេកលក់ភ្លាមគេក៏ស្រែកឲ្យខ្ញុំភ្ញាក់ឡើងដូច្នេះខ្ញុំចាក់សោខ្ញុំស្មានថាមានអ្នកនាំគេចូលក្នុងបន្ទប់ទៀតហើយក្រោយមកទើបខ្ញុំដឹងថាគេនៅក្រៅនៅឡើយ មានន័យថាពូឈិនត្រូវចាក់សោនៅខាងក្រៅពេញមួយយប់ទេ រឿងធ្ងន់ធ្ងរបែបនេះហេតុអីមិននិយាយ ពួកយើងនាំគាត់ចូលមកខាងក្នុងហើយយកភួយដណ្ដប់ឲ្យគាត់ហើយយើងឃើញថាគាត់មិនអីទេ យ៉ាងម៉េចតែនឹងហៅឡានពេទ្យភ្លាមក្រោយពីនោះបើទៅពេទ្យមុននេះប្រហែលជាអាចជួយបាន ខ្ញុំមិនចង់ជាប់គុកទេពួកយើងជាអ្នកខំប្រឹងធ្វើការណាហេតុអីបានជាពួកយើងដែលត្រូវទទួលខុសត្រូវពេលមានបញ្ហា គិតថាពួកយើងមិនចង់ធ្វើល្អជាងនេះហ៎ពួកយើងមានដៃតែពីរទេថាកែមិនព្រមជួលមនុស្សមកថែមពួកយើងម្នាក់ត្រូវមើលថែមនុស្សចាស់ជាង20នាក់យើងធ្វើការជាង10ម៉ោងក្នុងមួយថ្ងៃឲ្យយើងធ្វើមិនអស់ នេះមិនអាចជាលក្ខក្នុងការធ្វើប្រហែសការងារនោះទេវាយកាសុននាំពួកគេទៅសួរចម្លើយជាផ្លូវការ បាទទៀត តាមការពិតគឺមានអ្នកផ្សេងម្នាក់ទៀតដែលតាមដានរឿងក្តីពូច័ន្ទហើយពួកយើងទៅជួយប៉ូលីសទាន់ពេលព្រោះមានអ្នករាយការណ៍ហើយយើងរកឃើញថាអ្នកដែលលេងអុកជាមួយប៉ូលីសមិនមែនជាសាច់ញាតិអ្នកនៅទីនោះទេគេគ្រាន់តែមករកប៉ូលីសដើម្បីរកការពិតតែប៉ុណ្ណោះ គេជាអ្នកណា យើងអាចមើលវីដេអូនេះបានវាថតពីអាគារទល់មុខមើលពីជ្រុងមួយយើងឃើញមន្ទីរពេទ្យចិនចល័តមានឡានមួយមកទីនេះមួយខែម្ដងតាមដែលយើងដឹងវាមកទីនេះនៅថ្ងៃទី19ខែនេះពួកគេទាំងអស់នោះធ្វើការងារកណ្ដៀននៅអាគារទល់មុខនោះដូច្នេះគ្មានអ្នកណាឡើងទៅលើទេ មានន័យថាមានអ្នកលួចឡើងថតវីដេអូហើយ យើងឆែកជាមួយអ្នកគ្រប់គ្រងហើយគេថាក្រោយពីរឿងសត្វល្អិតរួចរាល់មានអ្នកអះអាងថាមកពីក្រុមហ៊ុនសត្វល្អិតថាមកមើលសត្វល្អិតតាមដែលពួកយើងឆែកជាមួយក្រុមហ៊ុនសត្វល្អិតមិនបានឲ្យអ្នកណាមកទេ អញ្ចឹងគេម្នាក់នេះដឹងថាមណ្ឌលចាស់ជរានេះមានបញ្ហាហេតុនេះទើបគេលួចឡើងទៅថតនៅខាងលើតែជាអ្នកណាទេ ខ្ញុំបានឲ្យ IT ឆែក IP របស់គេហើយវាជារបស់សាកលវិទ្យាល័យដែលនឹងកំពុងបង្រៀន សាកលវិទ្យាល័យខ្ញុំថាខ្ញុំស្គាល់ហើយហ្វូចិនឆាំងនិយាយគ្នាបន្តិច បាទ ខ្ញុំមានទម្លាប់ខលរូបមនុស្សដែលស្លាប់ដែលខ្ញុំបានឃើញកាហ្វេ អរគុណទម្លាប់លោកចម្លែកមែន មនុស្សជាច្រើនខ្លាចក្រោយពេលដែលមើលឃើញហើយ ធម្មតាទេគ្រប់គ្នាភ្ញាក់ផ្អើលពេលគេដឹងថាខ្ញុំនៅសាលដាក់សពរាល់ថ្ងៃដូចគ្នានិយាយអញ្ចឹងហេតុអីលោកថតរូបទាំងអស់នេះ ទោះបីជាពួកគេស្លាប់គ្រប់គ្នាមានរឿងរបស់ខ្លួនខ្ញុំចង់ដឹងឲ្យច្បាស់ថាមានរឿងអីចំពោះពួកគេ ចុះរបស់តាំងទាំងអស់នេះលោកជាអ្នកធ្វើមែនទេ ម៉ាក់ខ្ញុំខំធ្វើគាត់ធ្វើរូបសัตว์គាត់ស្លាប់7ឆ្នាំបន្ទាប់មកខ្ញុំក៏ទៅនៅមណ្ឌល ដូច្នេះការគោរពសាកសពរបស់លោកបានពីម៉ាក់លោកសោះ អរគុណដែលមិនចាត់ទុកខ្ញុំជាមនុស្សចម្លែក ជាទូទៅគ្រប់គ្នាគិតថានៅពេលយើងស្លាប់គ្រប់យ៉ាងនឹងចំតែមិនមែនទេបើការគិតខ្ញុំត្រូវរូបភាពកណ្ដៀននេះថតនៅអាគារទល់មុខមណ្ឌលចាស់ជរា
ដំបូងខ្ញុំមិនដឹងថាមានបញ្ហានៅក្នុងមណ្ឌលចាស់ជរាឬក៏អត់ទេតែពូឈិនពិតជាស្លាប់ដោយសារតែជាក់ពិតមែនចំណុចជាក់ខ្លាំងជាងគេពិតជានៅលើដំបូលដូច្នេះខ្ញុំក៏ទៅមើលអូតិចណាខ្ញុំទ្រាំបានទេ លោកជូផងនំផងពេញខោនៅទីនេះហើយរំខានមែន ខ្ញុំទ្រាំបានទេតិចណាអូតិចណា នៅលើដំបូលពិតជាត្រជាក់ណាស់ខ្ញុំអាណិតចាស់ចាន់ណា លោកគួររកឃើញច្រើនជាងនេះមែនទេ ខ្ញុំអាចនិយាយថាប្រកបណាស់គ្រួសារគាត់ពូលីនិងមណ្ឌលចាស់ជរាសុទ្ធតែរួមចំណែកធ្វើឲ្យពូឈិនស្លាប់លោកចាំទេថាពូឈិនហូបអីនៅយប់មុនពេលគាត់ស្លាប់ ខ្ញុំគិតថាពួកយើងធ្វើត្រីចំហុយសាច់ជ្រូកចំហុយនិងស្ងោរបន្លែពួកយើងធ្វើស៊ុបក្តៅជូរឲ្យគាត់មួយចានប៉ុណ្ណោះ ខ្ញុំឮថានៅហាងតែថាពូច័ន្ទមានលើឈាមនិងជំងឺបេះដូងគាត់ហូបជាតិខ្លាញ់និងសូឡីយ៉ូមត្រូវតែពិនិត្យជានិច្ចតែនៅយប់នោះពូឈិនគាត់បានហូបស៊ុបដែលមានគ្រឿងច្រើន សុខក្តៅដែលប៉ាចូលចិត្ត ជាធម្មតាគាត់ប្រកាសជាស្រេកទឹកហើយផឹកទឹកច្រើននាំឲ្យមានទឹកច្រើនក្នុងពោះដាក់សម្ពាធច្រើនលើបេះដូងរបស់គាត់បូកជាមួយខ្លាញ់ត្រីដែលមានគុណភាពអន់ទៀតនោះធ្វើឲ្យជាតិបរតក្នុងខ្លួនរបស់គាត់ធ្វើឲ្យមានបញ្ហាគ្រឿងក្នុងនៅមណ្ឌលចាស់ជរាគាត់ប្រហែលជាលិចនំដូច្នេះហើយគាត់ត្រូវការខោទឹកនោមបដូរឲ្យគាត់ ដូច្នេះលោកបន្លំធ្វើសាច់ញាតិអ្នកទីនោះដើម្បីស៊ើបអង្កេតដែរ នេះជាវិធីងាយជាងគេការគ្រប់គ្រងរបស់ពួកគេធូររលុងយើងមិនចាំបាច់ចុះឈ្មោះហើយគ្មាននរណាមកបញ្ជាក់ថាជាគ្រួសារឬក៏អត់នោះទេ ហើយលោករកឃើញអីខ្លះ ខ្ញុំនិយាយជាមួយចាស់ផ្សេងទៀតហើយដឹងពីដំណើរការថែមទៀតនៅទីនោះពូលីថាគាត់នៅចិត្តដំបូលជាងគេបើអ្នកមើលថែពិតជារុញពូឈិនទៅលើដំបូលនៅយប់នោះពិតមែនពូលីពិតជាបានដឹងច្បាស់ហើយ លោកធ្វើយ៉ាងម៉េចឲ្យគាត់និយាយបាន ខ្ញុំធ្វើអ្វីដែលគាត់ចូលចិត្តហើយឲ្យគាត់និយាយម្ដងតិចម្ដងតិចពូលីខ្ញុំឃើញវីដេអូដែលគេល្បីលើអ៊ីនធឺណិតនោះហើយអ្នកមើលថែរុញចាស់ចាំងទៅលើដំបូលដើម្បីបដូរខោទឹកនោមពិតមែនទេ ទេកុំជឿគេនិយាយតាមអ៊ីនធឺណិតអី តែខ្ញុំឮថាមានពូម្នាក់ត្រជាក់ដល់ស្លាប់ខ្ញុំគិតថាពាក់ព័ន្ធនឹងគ្នាហើយ លោកលឺពីខាងណា អ្នកមើលថែនិយាយរឿងនេះពូម្នាក់ឈ្មោះពូសៃតើលោកស្គាល់ដែរទេ ស្គាល់តែខ្ញុំគិតថាគាត់ស្លាប់ដោយសារជំងឺមិនមែនកកស្លាប់ទេ ប៉ូលីសគិតថាវាគួរឲ្យសង្ស័យពួកគេចង់ស៊ើបអង្កេតឡើងវិញប៉ូលីសក្រែរបស់ពូនៅចិត្តដំបូលជាងគេមែនទេពូចាំបានថាមានអ្នកមើលថែរុញពូសៃទៅលើដំបូលមុនពេលគាត់ស្លាប់ដែរទេ យូរហើយខ្ញុំមិនចាំទេ មែនហើយបើវាពិតជាកើតឡើងមែនពួកគេគួរទៅដាស់ពូហើយមែនទេ មែនហើយ លោកនិយាយជាមួយគេតែបន្តែងគិតថាគួរឲ្យសង្ស័យហើយមែនទេ គេនិយាយក្នុងសភៅចិត្តវិទ្យាអ្នកណាដែលនិយាយកុហកគេតែងតែកិច្ចវេះពីកសែភ្នែកហើយប៉ះច្រមុះហើយក៏ផឹកទឹកពូលីធ្វើរឿងទាំងអស់នេះទាំងអស់ហើយគាត់ក៏ឲ្យខ្ញុំស៊ីសេះគាត់ អត់ទេខ្ញុំដើរខុសហើយ ត្រឡប់ក្រោយមិនបានទេនិយាយអញ្ចឹងថ្ងៃនេះខ្យល់ខ្លាំងណាស់ខ្ញុំចង់ដឹងថាពួកគេមានផ្លេចចាក់សោទ្វារដំបូលដែរទេ គិតថាអត់ទេ ពេលខ្ញុំជិតដល់ការពិតទាំងស្រុងទៅហើយរឿងចុងក្រោយត្រូវធ្វើគឺឲ្យពួកគេសារភាពដោយខ្លួនឯងពេលគាត់កំពុងតែគេងលក់ខ្ញុំក៏រុញគាត់ទៅលើដំបូលក្រុមឃាតកម្មនៅកៅលូនខាងលិចមែនទេនៅមណ្ឌលចាស់ជរាហុងមីងមានមនុស្សចាស់រុញទៅលើដំបូលទៀតហើយសូមបញ្ជូនមនុស្សមក លោកបំភ័យគាត់បែបនោះអាចមានបញ្ហាបាន ទី1ខ្ញុំដឹងថាប៉ូលីសច្បាស់ជាទៅដល់តាន់ពេលទី2នេះជាវិធីតែមួយដែលអាចបកស្រោបមុខពួកគេបានតាមដែលបានបង្ហាញខ្ញុំគិតត្រូវអ្នកមើលថែនិងប៉ូលីសសុទ្ធតែទទួលកំហុសពូឈិនលេចនោមហើយត្រូវការបដូរខោទឹកនោម2ទៅ3ដងអ្នកមើលថែមិនដឹងថាគាត់មានទឹកនោមច្រើនហើយគិតថាគាត់បង្កបញ្ហាដូច្នេះទើបរុញគាត់ទៅលើដំបូលដើម្បីឲ្យស្ងប់ចិត្ត
យរុញខ្ញុំចូលក្នុងវិញ គេក៏គិតថាទៅនាំពូឈិនមកក្នុងវិញដែរតែពូឈិន រុញខ្ញុំ នៅតែស្រែកធ្វើឲ្យរំខានដល់ពូលីកំពុងតែសម្រានពូលីខឹងទើបទៅចាក់សោទ្វាររួចអ្នកមើលថែដល់ពេលសម្រាងទើបឲ្យអ្នកផ្សេងទៅនាំពូឈិនចូលមកក្នុងវិញ ពូសែងនៅលើដំបូលកុំភ្លេចនាំគាត់ចូលមកក្នុងវិញផង អូខេ តែម្នាក់ទៀតឃើញទ្វារចាក់សោហើយគិតថាមានអ្នកនាំពូឈិនមកហើយគេមិនបានបញ្ចាំងរួចក៏ចេញទៅ សួស្តីជួយខ្ញុំផងសួស្តី ទីបំផុតពូឈិនទើបតែត្រូវរកឃើញនៅពេលព្រឹក យ៉ាហ្វូសៃក្រកឡើងយ៉ាឆាប់រឹងគាត់ទៅគាត់នឹងកម្រាស់ទេ អូខេឯងមិនបានរុញគាត់មកក្នុងទេឯងជប់មិញ ខ្ញុំឃើញទ្វារចាក់សោស្មានថាមានអ្នករុញគាត់មកក្នុងរួចទៅហើយ ស្ដាប់ណាបើមានរឿងអីកើតឡើងលើគាត់កុំប្រាប់អ្នកណាឲ្យសោះ មែនហើយ ទោះបីជាគាត់ដឹងខ្លួនឡើងវិញក៏ដោយក្រោយពីពួកគេកម្ដៅគាត់ឡើងវិញភាពខុសគ្នារវាងត្រជាក់ហើយនិងក្ដៅមានប៉ះពាល់ដល់ចលនាបេះដូងរបស់គាត់ទៅហើយទីបំផុតគាត់ស្លាប់ដោយសារគាំងបេះដូងបើគ្រួសារពូឈិននាំគាត់ទៅផ្ទះបើមណ្ឌលនោះមើលថែគាត់បានល្អជាងនេះបើពូឈិនយកចិត្តទុកដាក់នឹងគាត់ជាងនេះគាត់មិនអាចស្លាប់ទេតែសំណាងមិនល្អជីវិតនេះខុសខើណាស់ លោករុញប៉ូលីសទៅខាងលើដំបូលក្រៅពីចង់បន្លាចគាត់គឺចង់ឲ្យប៉ូលីសបានដឹងការពិតលោកក៏ចង់សងសឹកឲ្យពូច័ន្ទដូចគ្នាដែរ មែនសូម្បីតែប្រហែលនាទីខ្ញុំចង់ឲ្យគេមានអារម្មណ៍ភ័យខ្លាចដោយពូច័ន្ទបានជួបដែរ ហ្វូជីនឆឹងខ្ញុំមិនប្រកែកទេថាលោកឆ្លាតតែបើលោកចង់ខ្លាចជាអ្នកវិភាគវិទ្យាសាស្ត្រពិតប្រាកដលោកត្រូវដឹងពួកយើងមិនធ្វើអីលើសពីព្រំដែនទេទៅការស៊ើបអង្កេតឲ្យប៉ូលីសចោះតុលាការជាអ្នកវិនិច្ឆ័យភារកិច្ចយើងគឺជួយអ្នកស្លាប់ឲ្យនិយាយបាន មនុស្សស្លាប់មិនចេះកុហកទេតែនៅរស់ចេះមនុស្សចេះគេចវេះពីទំនួលខុសត្រូវបើយើងដឹងការពិតក្រែងយើងគួរខំប្រឹងដើម្បីជួយមែនទេ ពូច័ន្ទមានឲ្យលោកជួយទេអ្វីដែលលោកនិយាយជាការពិតលោកថាមនុស្សគ្រប់គ្នាមានរឿងផ្ទាល់ខ្លួនពិតមែនគ្រប់ជីវិតមានន័យរបស់ខ្លួនដែលគេមកក្នុងโลกនេះនឹងចេញទៅវិញយើងមិនអាចគិតចំនួនអ្នកស្លាប់បានទេរត់តែមិនអាចយកការឈឺចាប់ទៅដាក់លើអ្នកផ្សេងតាមដែលយើងចង់បាន ខ្ញុំយល់ហើយ ប្រកាសថាយល់ទេ បាទ អូខេខ្ញុំទៅហើយ ជប់សិនតើការដេរពីសន្ទំអាចប្រើជាមួយនឹងសត្វបានទេ ឲ្យតែដៃលោកនៅនឹងហើយលោកអត់ធ្មន់យើងអាចប្រើទៅលើមនុស្សនិងសត្វបាន អរគុណ ឈប់សិនខ្ញុំចង់សួរលោកមួយលោកដូចជាចាប់អារម្មណ៍នឹងស័ក្តិសមហើយដឹងច្រើនពីរាងកាយហេតុអីក៏លោកធ្វើមិនបានល្អក្នុងថ្នាក់ VR ទៅវិញ ដុកទ័រហ្វានខ្ញុំចង់ដឹងថាហេតុអីអ្នកគ្រូណែនាំឲ្យយើងឈប់ប្រើប្រព័ន្ធ VR នេះតើមូលហេតុអីទៅ ព្រោះមានបញ្ហានៅក្នុងប្រព័ន្ធនេះមើលចុះដូចជាលីកាស្បែកនេះអញ្ចឹងប្រព័ន្ធបង្ហាញពីស្រទាប់ក្រៅស្រទាប់កណ្ដាលនិងជាលីកាខាងក្នុងតែនៅស្រទាប់ក្រៅប្រព័ន្ធមិនបានបង្ហាញសរសៃនៅខាងក្រៅទេ មែនហើយនៅក្នុងថ្នាក់យើងគ្រាន់តែប្រើវាដើម្បីពន្យល់ពីជំហានវះកាត់គ្រឿងក្នុងប៉ុណ្ណោះយើងមើលរំលងចំណុចនេះ ទោះបីយើងមិនប្រើប្រព័ន្ធនេះសម្រាប់ថ្នាក់ស្រទាប់ស្បែកខ្ញុំជឿថាព្រោះយើងបណ្ដុះបណ្ដាលអនាគតគ្រូពេទ្យយើងមិនត្រូវឲ្យមានកំហុសនៅក្នុងសម្ភារៈអប់រំរបស់យើងទេ ដុកទ័រហ្វាននិយាយត្រូវតែមិនបាច់បារម្ភទេខ្ញុំនឹងឲ្យផ្នែកបច្ចេកទេសអាប់ដេតប្រព័ន្ធឡើងវិញ ចា៎បានអរគុណលោកប្រធាន អ្នកគ្រូពិតជាប៉ិនសង្កេតមែនមិនមើលរំលងចំណុចតូចបែបនេះផង ខ្ញុំមិនហ៊ានទទួលទេព្រោះសាក់ខ្ញុំទេជាអ្នករកឃើញ កូនសិស្សអ្នកគ្រូអស្ចារ្យមែន ខ្ញុំគិតថាគេជាមនុស្សមានសមត្ថភាព អ
លោកគ្រូលោកបានដឹងទេថាខ្ញុំបានឃើញរបស់អីទេមុនពេលខ្ញុំសម្រេចចិត្តចាក់ចេញវាជាឥន្ធនូដ៏ស្រស់ស្អាតពាក្យថាស្ពានឥន្ធនូស្អាតពិតជាមិនខុសមែនប្រហែលជាឋានសួគ៌កំពុងបញ្ជូនស្ពានឥន្ធនូមកនាំខ្ញុំទៅភពមកខាងទៀតហើយលោកគ្រូខ្ញុំសុំទោសខ្ញុំសន្យានឹងលោកគ្រូថានៅបន្តតែខ្ញុំមិនអាចធ្វើតាមការរំពឹងរបស់លោកគ្រូបានទេលោកមិនបានបាត់បង់ជំនឿចិត្តពេលដែលខ្ញុំធ្វើខុសលោកគ្រូថែមទាំងឲ្យខ្ញុំដឹកនាំក្តីនៅមណ្ឌលចាស់ជារាទៀនតែនៅចុងបញ្ចប់ខ្ញុំមិនអាចរកឃើញភស្តុតាងសូម្បីតែមួយទោះបីគ្មាននរណាស្ដីបន្ទោសឲ្យខ្ញុំពិតជាខកចិត្តនឹងខ្លួនឯងខ្លាំងណាស់ខ្ញុំថែមទាំងកុហកលោកគ្រូថែមទៀតខ្ញុំបកគលរបាយការណ៍យើងមិនមែនព្រោះតែភស្តុតាងច្រើនពេកទេតែមកពីខ្ញុំមិនជឿលើខ្លួនឯងខ្ញុំធ្វើតេស្តលើភស្តុតាងទាំងអស់ឡើងវិញហើយតែដោយសារតែដៃខ្ញុំវាញាស់ខ្លាំងពេកខ្ញុំក៏បានធ្វើឲ្យកាពប់ទឹកថ្នាំហើយប៊ីតែធ្វើឲ្យភស្តុតាងខូចទាំងស្រុងទៅហើយខ្ញុំមិនចង់ឲ្យវាកើតឡើងម្ដងទៀតទេខ្ញុំមិនចង់ឲ្យអ្នកនៅក្រុមកសលវិจัยត្រូវពាក់ព័ន្ធជាមួយនឹងកំហុសខ្ញុំទេតែពេលដែលខ្ញុំគិតលើវាខ្ញុំកាន់តែធ្វើមិនបានល្អខ្ញុំពិតជានឹកខ្លួនឯងពីមុនខ្លាំងណាស់ពេលខ្ញុំបានកាត់ដំបងហើយដឹងថាខ្លួនឯងនឹងក្លាយជាសមាជិកក្រុមវិភាគខ្ញុំសប្បាយចិត្តខ្លាំងណាស់រាល់លើកពេលដែលខ្ញុំពាក់កានហើយដើរទៅកន្លែងកើតហេតុជាមួយនឹងក្រុមខ្ញុំជឿលើជំនាញរបស់ពួកយើងមិនថារឿងក្តីពិបាកប៉ុណ្ណាយើងនឹងអាចរកការពិតបានតែពេលនេះខ្ញុំធ្វើឲ្យប៉ះពាល់កិត្តិនាមស្ថាប័នហើយខ្ញុំមិនអាចត្រឡប់ទៅរកខ្លួនឯងពីមុនបានទេមានរឿងជាច្រើនយើងអាចចាប់ផ្ដើមឡើងវិញបានតែសម្រាប់ក្រុមកសលវិจัยខ្ញុំដើរមកដល់ផ្លូវចុងក្រោយទៅហើយខ្ញុំគិតថាការចាកចេញរបស់ខ្ញុំគឺជាផ្លូវតែមួយគត់ដែលអាចស្ដារស្ថាប័នឡើងវិញលោកគ្រូគ្រប់គ្នាសូមលើកលែងភាពទន់ខ្សោយរបស់ខ្ញុំផងខ្ញុំនឹងការពារអ្នកទាំងអស់គ្នានៅភពផ្សេងទៀតទូរស័ព្ទចាន់ទីងបាត់ហើយជួយតាមរកគេ30នាទីមុនមានភ្លៀងធ្លាក់នៅតាកូលីងសៃកុងនិងសឹងកនអ៊ូមានកម្រិតភ្លៀងប្រហែលជា15មីលីម៉ែត្រក្នុង1ម៉ោងនៅតាកូលីងនៅសៃកុងនិងសឹងកនអ៊ូមាន30មីលីម៉ែត្រគ្រាប់ភ្លៀងកាន់តែធំនៅលើមេឃនិងមានឥន្ធនូកាន់តែច្បាស់ដូច្នេះគួរជាកន្លែងដែលមានសំណើមខ្ពស់ជាងឥន្ធនូដែលចេញពីព្រឹកនេះគឺបែរខ្នងទៅព្រះអាទិត្យដូច្នេះវាជាទឹកនៅខាងលិចសៃកុងលោកគ្រូហេតុអីនាំខ្ញុំមកទីនេះពេលពិបាកចិត្តគួរតែទៅរកមាត់សមុទ្រ
ចន្ទទីក្រោកឡើងក្រោកឡើង